នឹកឡើងខឹងបដ ாய் បយបយខ្លះគ្រាន់តែសង្សារបែកចិត្តហក់ឡើងចង់លោតទឹកត្រង់ចំណុចនេះគួរគិតផងនៅពេលដែលនារីម្នាក់ក្បត់ចិត្តយើងនៅមាននារីច្រើនណាស់នៅ KTV កំពុងរងចាំយើងនាងអង្គុយចាំផ្លូវយើងទល់ទល់ភ្លឺដាច់យកសួរថាដែរនៅពួកគាត់អត់ពួកគាត់អត់មានជាប់សាច់ឈាមអីយើងមកបៀកតែស្ម័គ្រចិត្តចាំផ្លូវយើងទល់ភ្លឺអញ្ចឹងដាច់ចិត្តសម្រាប់ខ្លួនឯងដែរកុំអស់សង្ឃឹមនារីម្នាក់ក្បត់ចិត្តយើងនៅមាននារីច្រើនណាស់ដែលកំពុងរងចាំយើងជាពិសេសគឺនៅផ្កាយរណង50ម៉ែត្រទួល100នេះតែម្ដងមានតាំងពីធម្មជាតិមានសម្លេងទឹកធ្លាក់និងការបាញ់ផ្សែងទឹកហុយហុយធ្វើឲ្យត្រជាក់ស្រស់ស្រាយមែនតើអ្នកទាំងអស់គ្នាដែលមកកំសាន្តនេះចង់អង្គុយជាកញ្ចុះក៏បានចង់អង្គុយជាបន្ទប់ខារ៉ាអូខេ VIP នេះក៏បានឬក៏ចង់អង្គុយជាបន្ទប់ខារ៉ាអូខេធម្មតាក៏បានដែរតាមចិត្តតាមបេះដូងហើយគេក៏មាននៅ promotion ថែមជូនយើងទៀតញ៉ាំស្រាបៀរអស់2កេសថែមជូន1កេសឬក៏ញ៉ាំអស់1កេសគឺមានការថែមជូនម្ហូបមួយមុខភ្លាមភ្លាមហ្មងហើយកុំភ្លេចសួររកនៅម្ហូបប្រមាណមុខនេះដែលជាម្ហូបពិសេសប្រចាំហាងមាននៅជើងជ្រូកផ្កាននងប្រហិតរំពងទាប្រៃភ្លាផ្កាននងនិងក្រពះឆាហិលខ្ញុំបានភ្លក់ហើយរសជាតិឆ្ងាញ់ចាប់មាត់ជីបជីបហ្មងហើយមួយវិញទៀតចង់និយាយថានារីនារីទាំងអស់នេះដែលអ្នកទាំងអស់គ្នាបានឃើញនឹងតែ1%ទេណានឹងហើយនៅមាន99%ទៀតស្អាតស្អាតលាក់មុខរងចាំផ្លូវអ្នកទាំងអស់គ្នាមកជួបផ្ទាល់តែម្ដងហើយនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយៗអរគុណ bye bye.